បាទឥឡូវខ្ញុំវែងអត់បាននិយាយរឿងនេះថាគួរទុកនិយាយថ្ងៃសៅរ៍អាទិត្យបានត្រូវព្រោះយើងពងអត់ប្រញាប់រឿងអាស្រូវអាសោចអនឡាញនៅកម្ពុជាឬខ្ទរខ្ទារពេញពិភពលោកជាថ្មីតាមរយៈសារព័ត៌មានអន្តរជាតិយើងមិនដែលអត់រឿងអាស្រូវនឹងទេបងប្អូនដោយសារយើងវាច្រើនពេកហើយរឿងអាស្រូវនេះគឺកាសែតអន្តរជាតិ The Reuters គាត់ចុះផ្សាយអំពីមជ្ឈមណ្ឌលឆបបោកអនឡាញដ៏ធំមួយនៅឯទឹកដីខ្មែរនៅក្នុងតំបន់អូស្មាច់ដែលឥឡូវហ្នឹងថៃយកបាត់ហើយគឺអាគារ The Hill the Royal Hill អាគារធំស្កឹមស្កៃដែលមិនមែនជារឿងលើកទី1ទេសារព័ត៌មាន The Reuters យកទៅផ្សាយនេះសារព័ត៌មានទាំងអស់នៅលើពិភពលោកយកមកផ្សាយ Japan Times Nikkei ABC កាសែតអន្តរជាតិផ្សេងទៀតយករបស់ Reuters នឹងទៅផ្សាយបន្តអំពីគេឈ្មោះដ៏អាសោចរបស់ខ្មែរយើងរឿងអីបងប្អូនគឺរឿងមជ្ឈមណ្ឌលឆបោកដ៏ធំនៅឯច្រកអូស្មាច់ហ្នឹងគឺជាកម្មសិទ្ធិរបស់លោកអង្ញាម្នាក់ឈ្មោះថាលឹមហេងដែលជាអង្គការល្បីនៅកម្ពុជាមានក្រុមហ៊ុនមានអីច្រើនតែអាគារហ្នឹងគឺជាកម្មសិទ្ធិរបស់គាត់ក៏ប៉ុន្តែអ្វីដែលគេរកឃើញហ្នឹងគឺអញ្ចេះទេចឹងនិយាយព័ត៌មានហ្នឹងដើម្បីឲ្យយុត្តិធម៌សម្រាប់អង្គការលឹមហេងផងអាគារដ៏ធំស្កឹមស្កៃដែលមានកន្លែងឆបោកអនឡាញយ៉ាងកក្រើកថៃនាំអ្នកកសែតទៅអាគារហ្នឹង2ដងហើយលើកដំបូងប្រហែលជាខែកុម្ភៈឆ្នាំហ្នឹងហើយទៅនាំមន្ត្រីអីចូលទៅមានលើកក្រោយខែមិថុនានាំតាហ៊ានថៃនាំមេសើការសម្ងាត់របស់ថៃចុះទៅសារព័ត៌មាន ABC អូស្ត្រាលីទៀតចុះទៅតំបន់ហ្នឹងទៅថតរូបថតអីផ្សាយមកក្នុងហ្នឹងមានកន្លែងគេធ្វើប៉ុស្តិ៍ប៉ូលីសខ្លែងខ្លាយទីកន្លែងធ្វើទៅរនកម្មក៏អីមកទៅថាជាបណ្ដាញជាទីក្រុងឆបបោកអនឡាញមួយយ៉ាងកក្រើកហើយអាគារដ៏កក្រើកនេះគឺឈ្មោះថា The Royal Hill ដែលជាកម្មសិទ្ធិរបស់អង្គការលឹមហេងហើយអង្គការលឹមហេងហ្នឹងមែនតើទៅគឺ Reuters នេះគេរកឃើញថាអត់មានជាប់ពាក់ព័ន្ធនឹងបើកប្រតិបត្តិការនៅហ្នឹងទេគាត់ជួលអាគារហ្នឹងគឺជាទ្រព្យរបស់លោកអង្គការលឹមហេងនៅកម្ពុជាហ្នឹងគាត់ជួលឲ្យចិនមួយខែ$200,000ថ្លៃជួលអាគារនិយាយទៅមួយឆ្នាំ$2,400,000គាត់ណាបានពីថ្លៃជួលអាគារអញ្ចឹងយកទៅអ្នកចិននេះគឺយកទៅប្រព្រឹត្តអំពើពាលាអំពើឆបបោកអនឡាញខូចឈ្មោះជាតិបាក់មុខលើឆាកអន្តរជាតិឥឡូវនេះថៃយកអាលេសហ្នឹងទៀតដើម្បីវាយខ្មែរបន្ថែមទៀតហើយរឹបអូសយកអាទីតាំងហ្នឹងហើយយកអ្នកកសែតជុំវិញពិភពលោកចុះទៅមើលដើម្បីឲ្យដឹងថាខ្មែរយើងគឺជាមជ្ឈមណ្ឌលឆបោកអនឡាញដ៏ក្រើកហើយយកអានឹងជាភ័ស្តុតាងគឺយើងខូចឈ្មោះលើឆាកអន្តរជាតិលោកលឹមហេងបានលុយ$2,400,000នៅក្នុងមួយឆ្នាំព្រោះអាគារនេះទៅជួលបាន2ឆ្នាំឯងជួលពី2024មកប៉ុន្តែបានប្រហែលជា4-5លានដែរបើយើងគិតមើលបើ1លានបើមួយឆ្នាំ$2,400,000គឺគាត់បានលុយប្រហែលជា$5 លានពីថ្លៃជួលអាគារតែអ្នកដែលខ្លោចផ្សារបំផុតគឺប្រជាពលរដ្ឋខ្មែរទាំងអស់ប៉ុន្តែសួរថាអង្គការលឹមហេងហ្នឹងក៏ខុសអីជួលអាគារហ្នឹងទៅឲ្យគេឆបបោកអនឡាញតាមពិតម្ចាស់ផ្ទះដែលមានផ្ទះជួលឲ្យអ្នកណាយកទៅប្រព្រឹត្តបទល្មើសហើយក៏អត់មានទោសទេអញ្ចឹងនៅពេលដែល Reuters រកទៅឃើញថាអង្គការលឹមហេងនេះមិនជាប់ពាក់ព័ន្ធនឹងការប្រព្រឹត្តឆបបោកអនឡាញព្រោះគ្រាន់តែជួលអាគារវាតម្រូវឲ្យមានការស៊ើបអង្កេតរបស់រដ្ឋាភិបាលខ្មែរមើលថាតើលោកលឹមហេងក្រៅតែពីជួលអាគារហ្នឹងតើមានខុបខិតជាមួយនឹងក្រុមឆបបោកអនឡាញដើម្បីឲ្យអាគារហ្នឹងអាចនៅឆបោកអនឡាញបានទៀតដើម្បីបានលុយចំណូលជួលថ្លៃអាគារមួយខែ$200,000នឹងគាត់ឬអត់ប៉ុន្តែជាទូទៅនៅពេលដែល Reuters រកអត់ឃើញបែបនេះបានន័យថាយើងមិនតែអាចចោតម្ចាស់អាគារណាមួយថាជាប់ទោសទេព្រោះយើងជួលទៅឲ្យនរណាម្នាក់បានន័យថាអ្នកដែលជួលហ្នឹងគឺមានសិទ្ធិស្របច្បាប់នៅក្នុងការយកទៅធ្វើអីហើយបើខុសគឺទទួលខុសត្រូវខ្លួនឯងម្ចាស់អាគារអត់មានទទួលខុសត្រូវអីទៀតទេព្រោះច្បាប់វាអត់អាចទៅចាប់ម្ចាស់ជួលផ្ទះណែឯងយកទៅបើកបនលបែងបន special អីហើយខ្ញុំជួលឲ្យមួយខែ$500ចុះឧទាហរណ៍ខ្ញុំមិនដឹងបើក្នុងកងត្រានិយាយថាណែឯងយកទៅធ្វើតាមអំពើស្របច្បាប់បើខុសច្បាប់ទទួលខ្លួនឯងដូច្នេះអង្គការលឹមហេងនៅក្នុងនេះគឺគាត់អត់មានទោសទេដូច្នេះមិនបាច់ខ្វល់មិនបាច់ភ័យបាច់អីគាត់ថាលុយគាត់ប្រមូលកើប$200,000មួយខែហ្នឹងមួយឆ្នាំ$2,400,000ហ្នឹងគាត់យកទៅអស់មុខមាត់ជាតិហ្នឹងគឺវាខូចដោយសារអាគារដែលគាត់ជួលទៅហ្នឹងជួលឲ្យបនលបែងរឿងដែលខុសគឺអាជ្ញាធរមូលដ្ឋាននៅឯអូស្មាច់ឬក៏កម្រិតអន្តោប្រវេសន៍ឬក៏ក្រសួងមហាផ្ទៃនេះឯងតើគាត់ខុបខិតគ្នាជាមួយក្រុមបនលបែងចិនហ្នឹងប៉ុណ្ណាដើម្បីឲ្យបនលបែងបឹកក៏ក្រើកនៅអូស្មាច់ហ្នឹងបានអត់មានចាត់ការឲ្យបានរហូតតទៅថៃវាយបានខ្ទេចខ្ទីបែកអូហូស្ទឹងប៉ុន្តែបងប្អូនកម្ពុជាក៏អះអាងថាខ្លួនប្រឹងណាស់មួយរយៈពេលចុងក្រោយនេះខ្ញុំក៏ឃើញដែរកម្ពុជាប្រឹងមែនតើចង់លុបបំបាត់អាឆបបោកអនឡាញឲ្យផុតត្រឹមខែមេសាប៉ុន្តែឥឡូវនេះ
ដល់តែខែមិថុនាអង្គការលើកលែងទោសអន្តរជាតិរកឃើញថាមជ្ឈមណ្ឌលឆបោកអនឡាញដែលមាន86ទីតាំងនៅប្រទេសកម្ពុជាក៏ក្រើកមែនហើយប៉ុន្តែធ្វើបានតែ2/3ទេបានន័យថា10ធ្វើបានតែ3ទេនៅសល់7ទៀតអញ្ចឹងក្នុង86ទីតាំងដែលអង្គការលើកលែងទោសអន្តរជាតិរកឃើញថាឆបោកអនឡាញនៅពេញផ្ទៃប្រទេសហ្នឹងកម្ពុជាបង្ក្រាបបានមែនហើយក្នុងរយៈពេលភ្លើងច្បើងនេះគឺបានតែ28ទីតាំងទេគឺនៅសល់50ទីតាំងទៀត58ទៀតបានន័យថា10យើងបង្ក្រាបបានតែ3ទេហើយតែកម្ពុជាប្រាប់ថាគេបង្ក្រាបបានទៅ250ទីតាំងបិទ250ទីតាំងក៏ប៉ុន្តែបិទ250ទីតាំងហ្នឹងគឺគាត់រាប់ហ្មងផ្ទះមួយគឺយកមកទីតាំងផ្ទះមួយមកទីតាំងសំបីតសាខាបុតសម្ព័ន្ធអីហ្នឹងគឺគាត់រាប់មួយខ្សែហ្នឹងគឺ10 20ចឹងទៅប៉ុន្តែអង្គការលើកលែងទោសអន្តរជាតិគេថាមជ្ឈមណ្ឌលនេះគឺមានដាច់ដោយឡែកពីគ្នា86ទីតាំងធំឥឡូវបិទបានមែនគេរកឃើញថាបានតែ28ទេនៅសល់58កន្លែងទៀតកាស៊ីណូបនលបែងអីជាច្រើនហើយរឿងនេះវាជារឿងបញ្ហាធំដែរវាអាស្រូវលើឆាកអន្តរជាតិទៀតហើយដែលតម្រូវឲ្យកម្ពុជាត្រូវតែបំភ្លឺឬក៏ប្រឹងទៀតទៅក៏ប៉ុន្តែកម្ពុជាប្រាប់ថាគេប្រឹងហើយតាគេចាប់ជនបរទេសដឹកឲ្យបញ្ជូនចេញដោយសាររឿងឆបោកអនឡាញនេះអស់ដល់ទៅ14000នាក់ហើយបង្ខំឲ្យចេញហើយនឹងចេញដោយស្ម័គ្រចិត្តហ្នឹងមាន200,000នាក់ជាងហើយណោះអាហ្នឹងប៉ុន្តែអង្គការលើកលែងទោសអន្តរជាតិថាកម្ពុជានៅតែខកខានមិនបានដោះស្រាយរឿងនេះត្រឹមត្រូវទេព្រោះអីឥឡូវនេះរបាយការណ៍របស់អង្គការលើកលែងទោសអន្តរជាតិកាលពីពេលថ្មីនេះថាជនរងគ្រោះនៃអំពើឆបោកអនឡាញនេះខ្លាយទៅជាជនរងគ្រោះបន្តទៀតអត់មានរួចទេព្រោះអីយើងធ្វើលឿនពេកទៅវាធ្វើឲ្យប្រសិទ្ធប្រសាទដូចថាដូចគោវងកបីឥឡូវពួកគាត់មិនដឹងទៅឯណាញ៉ៃពេញទឹកពេញដីអញ្ចឹងស្ងាត់មែនក៏ប៉ុន្តែវាទៅដូចទៅទៅបើកតាមបនលបែងផ្ទះទូចតាចឯណាទៀតទៅព្រោះអាអនឡាញហ្នឹងអត់ចាំបាច់អាគារធំទេមានតែអ៊ីនធឺណិតមានតែទូរស័ព្ទពីកម្ពុជាព្រៃណាមកក៏ធ្វើបានទៀតដែរដូច្នេះមិនងាយទេមិនងាយដោះស្រាយទេតែយ៉ាងណាថ្ងៃនេះក៏មានការដែលទទួលស្គាល់ពីស្ថានទូតអាមេរិកដែរកម្ពុជាដែលខំប្រឹងដែរការខំប្រឹងរបស់កម្ពុជានេះគឺតាមរយៈជំនួបរវាងភារៈធារីរបស់ស្ថានទូតអាមេរិកថ្មីប្រចាំនៅកម្ពុជាគឺអ្នកស្រី Alex បានជួបជាមួយនឹងមន្ត្រីជាន់ខ្ពស់ខ្មែរយើងកាលពីថ្ងៃទី15អ្នកស្រី Alex Zero បើគាត់ឈ្មោះ Alex Zero ហ្នឹងគឺគាត់តំណាងឲ្យអ្នកស្រី Bridget Walker បងប្អូនចាំហើយស្ថានទូតអាមេរិកមកដល់ម៉ោងនេះអត់ទាន់មានឯកអគ្គរដ្ឋទូតថ្មីនៅឡើយទេណាគឺនៅប្រើភារៈធារីទេភារៈធារីស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាកាលពីដំបូងឡើយគឺអ្នកស្រី Bridget Walker ឥឡូវនេះគាត់បានទៅធ្វើជាអនុប្រធានបេសកកម្មនៅប្រទេសហ្វីលីពីនមកទៅហើយគឺគាត់ឈប់ពីការអស់អាណត្តិឬអីចឹងទៅក៏អ្នកស្រី Alex Zero ក៏បានចូលមកជំនួសតំណែងអ្នកស្រី Bridget Walker ធ្វើជាភារៈធារីដដែលអត់មានតំណាងឯកអគ្គរដ្ឋទូតនៅឡើយដដែលកម្ពុជាហ្នឹងឮថាចិត្តមានហើយប៉ុន្តែមិនដឹងកាលទេព្រោះអី2ឆ្នាំហើយលោកត្រាំកាន់តំណែងជិត2ឆ្នាំអត់ទាន់បានមានឯកអគ្គរដ្ឋទូតថ្មីទេក៏ប៉ុន្តែនៅពេលដែលអ្នកស្រី Alex Zero បានជួបជាមួយនឹងលោកឆៃស៊ីណារិតកាលពីថ្ងៃទី15ហ្នឹងគឺបើតាមស្ថានទូតអាមេរិកគឺនៅលើ Facebook របស់ស្ថានទូតអាមេរិកប្រចាំនៅកម្ពុជានិយាយថាភារៈធារីស្ថានទូតអាមេរិកលោកស្រី Alex Zero បានជួបពិភាក្សាជាមួយនឹងលោកឆៃស៊ីណារិតដែលជាប្រធានលេខាធិការដ្ឋានគណៈកម្មការចំពោះកិច្ចប្រយុទ្ធប្រឆាំងការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាដើម្បីពិនិត្យមើលការខិតខំប្រឹងប្រែងរួមគ្នាក្នុងការបង្ក្រាបឧក្រិដ្ឋកម្មឆបោកអនឡាញដែលកំណត់គោលដៅលើពលរដ្ឋអាមេរិកចឹងអ្នកស្រី Alex Zero នេះទៅជួបលោកឆៃស៊ីណារិតហ្នឹងក្នុងបំណងដោះស្រាយបញ្ហាឆបោកអនឡាញហ្នឹងឲ្យមានប្រសិទ្ធភាពព្រោះអីជនរងគ្រោះច្រើនជាអាមេរិកយើងដឹងហើយអាមេរិកបកកលោកទ្រព្យលោក Gen Z អស់$15,000 លានទុកនៅរដ្ឋាភិបាលអាមេរិកហ្នឹងគឺដោយសារជនជាតិអាមេរិករាប់ម៉ឺននាក់រាប់សែននាក់អស់ខ្លាចជាជនរងគ្រោះអញ្ចឹងបាទទ្រព្យហ្នឹងអាមេរិកអត់ឲ្យមកយើងវិញទេតាមពិតទ្រព្យដែលបកកហ្នឹងគួរមកឲ្យខ្មែរតែអត់ឲ្យទេយកទៅសងឬក៏ទុកនៅរដ្ឋាភិបាលអាមេរិកទៅដោយសារអីជនរងគ្រោះភាគច្រើនជាជនជាតិអាមេរិកអញ្ចឹងហើយការដែលជួបនេះគឺដោយសារអ្នកស្រី Alex Zero ហ្នឹងចង់ឲ្យកម្ពុជាពន្លឿនឬក៏ចេះគាត់ថាចេះទី1អ្នកស្រីទទួលស្គាល់ការបង្ក្រាបមជ្ឈមណ្ឌលឆបោកអនឡាញដែលគណៈកម្មការបានអនុវត្តរយៈពេលកន្លងមកនេះគឺកម្ពុជាធ្វើមកហ្នឹងគាត់ទទួលស្គាល់ថាពិតជាធ្វើឃើញធ្វើអញ្ចឹងមែនក៏ប៉ុន្តែជំរុញឲ្យរដ្ឋាភិបាលកម្ពុជាបង្កើនល្បឿននៃយុទ្ធនាការនេះទៀតបង្កើនកុំថយដៃព្រោះឥឡូវដូចរៀងស្រាក់ដៃបន្តិចហើយដើម្បីធានាឲ្យថាអ្នកប្រតិបត្តិការនិងអ្នកនៅពីក្រោយឆបោកអនឡាញទាំងនោះត្រូវទទួលខុសត្រូវបានន័យថាទាំងអ្នកឆបោកក៏ត្រូវជាប់គុក
ទទួលទោសទាំងអ្នកដែលជាកាងជាខ្នងបង្អែកក៏ត្រូវទទួលទោសដែរនេះគឺអ្វីដែលភារៈធារីរបស់ស្ថានទូតអាមេរិកជំរុញឲ្យកម្ពុជាធ្វើឥឡូវនេះមែនតើអ្នកនៅពីក្រោយខ្នងហ្នឹងភាគច្រើនអត់សូវបានឃើញជាប់ទេនៅខ្មែរហ្នឹងបានតែត្រីកភ្លៀងត្រីកពឹសត្រីកញ្ចោះទេត្រីធំធំដូចផ្ទុកឆ្ដោត្រីរស់អីហ្នឹងកម្ពុជាយើងអត់មានបានភ្លក់បន្តិចសោះគឺឲ្យគេឲ្យតែកភ្លៀងហើយនឹងកូនកពឹសនឹងឯង